បាទសួស្តីអ្នកនរនេះគឺជាប្រព័ន្ធទឹកជាក់ដំណើរការដោយ compressor បងសិនទេជាក់អញ្ចឹងនេះគឺនៅក្នុងការតេស្តសាកល្បងឃើញថាដំណើរការធម្មតាទេយើងអត់តន់ហើយ 100% ទេអញ្ចឹងអង្សាទឹកនេះគឺទាបជាងបលាយលើទឹកអញ្ចឹងនេះខ្ញុំបានភ្ជាប់ទៅយូរហើយគឺយើងដោយសារយើងនៅក្នុងទីលវែងអញ្ចឹងយើងត្រូវការប្រើ condenser មកនៅខាងក្រោយចឹងយើងភ្ជាប់ទៅយករុញទឹកទៅមកវិញហើយនេះគឺជាធុងស្តុកឬក៏ធុងចម្រោះទឹកហើយខាងនេះវិញគឺជា condenser អញ្ចឹងចំពោះអង្សាវិញគឺយើងបានកំណត់រួចរាល់ហើយទៅតាមអ្វីដែលម្ចាស់ផ្ទះគាត់ចង់បានអញ្ចឹងយើងកំណត់រួចរាល់ហើយអញ្ចឹងដោយសារមាន flow ទឹកចេញទឹកចូលអត់ស្មើគ្នាយើងប្រើប្រាស់វ៉ានហើយនឹងក៏flood 1ដើម្បីការពារនៅពេលទឹកខ្វះឬក៏ទឹកហៀពេញធុងអញ្ចឹងនៅក្នុងដំណើរការតេស្តសាកល្បង live ដូចគ្នាដែរអញ្ចឹងវីដេអូនេះយើងអត់មានអីច្រើនទេគឺមានតែប៉ុណ្្នឹងចែកជូនអ្នកនរទស្សនាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗទៀត